់ចង់ទៅលេងនៅខេត្តព្រះសីហនុហើយចង់មានផ្ទះខុនដូវីឡាអីជាផ្ទាល់ខ្លួនណាណាចាហ្នឹងហើយកុំភ្លេចគឺតាក់តោទៅខាងបរិយឡនស៊ីធីចាឲ្យទីតាំងរបស់គេហ្នឹងគឺធំទូលាយចាមានសួនច្បារមានសាលារៀនមានផ្លូវបំភ្លឺផ្លូវហើយមានកន្លែងសម្រាប់ហាត់ប្រាណទៀតផងហើយងាយស្រួលខ្លាំងមែនទេព្រមទាំងការបងប្រាក់ឲ្យមួយទៀតហ្នឹងគឺគេមានប្លង់ស្របច្បាប់ 100% គេគិតអត់មានគិតតម្លៃគេអត់មានគិតថ្លៃជូនទេចាតាក់តោទៅខាងបរិយឡនស៊ីធីបាន017 73 73 017 73 73ចា៎អរគុណហ្នឹងហើយព្រឹមសម្រាប់យើងអាចចូលទៅមើលនៅក្នុងផេកចាព្រោះគណៈពេលនេះកំពុងតឡាយផងដែរចា៎ឡាយណាគេចា៎ឡាយឡាយអូខេណែយកវីដេអូនេះមួយទៅបង្ហាញតិចមកណែនេះនារីស្ត្រីណានៅប្រទេសថៃចា៎ជាជាងឡានព្រោះមានចៃបោះមកមកសិលមិញសិលមួយថ្ងៃមិនសិលមួយថ្ងៃណាមើលហើយវាតសាតសាមែនតើមួយនៅដូចជានខនរាជសីមាអាយុតែ22ឆ្នាំឈ្មោះផាវីដារៀនខាងផ្នែក marketing នៅ office បានមួយឆ្នាំនៅ office បានមួយឆ្នាំចាអត់ចេះនៅអត់ចេះនៅសុំឈប់តែធ្វើការមួយឲ្យវិញទៅធ្វើការមួយឲ្យធ្វើការមួយឲ្យឲ្យបើក្រាស់ឡានទៅបើក្រាស់ឡានហើយក៏ពីតូចមកហ្នឹងគឺឪប្រើយកនេះយកនោះគាត់ហ្នឹងគឺដឹងគ្រឿងឡានឡើងតិចមិនឲ្យសល់ចាអាប្រឡងនេះនៅឡៃណាអាស្អីនេះនៅតាណាអានោះនៅតាណាអីហ្នឹងគាត់ដឹងទាំងអស់អស់ចាមែនតើលោកនេះអស់ចាមែនតើចង់និយាយថាគេដងខាងណាហើយគេមកធ្វើដូចថាការងារដែលអត់ត្រូវជំនាញរបស់គេអញ្ចឹងគេទៅទៅមិនកើតចាគេអត់សុបាយចិត្តទៀតរៀនខាង marketing ទៅនៅ office ទៅបានតែមួយឆ្នាំអង្គុយគិតចុះគិតឡើងអូយខូចពេកខូចណាអង្គុយមកកន្លែងចាដៃជើងដូចចង់និយាយថាសាឡូនសាឡូនប៉ុន្តែគេបកកែខាងធ្វើការងារហ្នឹងហ្មងណាចាហើយនឹងមួយទៀតហ្នឹងដូចជាឈ្មោះថាខ្វាន់ចៃនឹងនៅត្រង់នៅមានប្តីណាចាតែប្តីហ្នឹងក៏ខាងជើងឡានដែរក៏ធ្វើតាមការងារតាមប្តីធ្វើជាងឡានដូចគ្នាដែរចានិយាយទៅទាំងប្តីទាំងពីរនាក់ហ្មងហើយចង់ញ៉ាំស្រីហ្នឹងហើយមិនលើកធ្ងន់ធ្ងន់ស្រីហ្នឹងចង់ស្រីធ្វើអីក៏បានណាតែយើងតែស្រីណាមកផ្លាប់ព្រះភានីសុំនេះបន្តិចបើបងស្រីនៅចិត្តផ្ទះភានីនិយាយទៅគាត់រាល់ថ្ងៃហ្នឹងគាត់បើកឡានដឹកបងបងកម្មករកម្មការនីហើយឡានរបស់គាត់ប្រភេទអាឡានក្រុងដឹកអ្នកដំណើរអាឡានធំហ្នឹងគឺគាត់កាន់ចង្កូតឡានខ្លួនឯងហ្មងហើយគាត់និយាយទៅបើកឡានហ្នឹងរយៈពេលយូរឆ្នាំដែរអូយស្អាតស្អាតហ្មងស្អាតខ្លាំងហ្មងនេះទៅនេះឃើញឃើញមកគាត់ដែរអាយគួយញ៉ាំគេឡើងបកែណាបកែឃើញធ្វើអីបានលើកលក់ខ្លួនឯងបាននេះនេះឃើញនេះរឿងនេះដែលមើលនៅក្នុងភេ BCFB នឹងដឹងហ្នឹងចង់និយាយអំពីធម្មពលរបស់មនុស្សស្រីការងារអីក៏ធ្វើបានដែរចា៎ចា៎បើសិនជាយើងតាំងចិត្តធ្វើកុំនៅឲ្យផ្ទះអាកុំនៅផ្ទះឲ្យប្តីវាយតទៅទៀតឲ្យគេមើងងាយឲ្យគេមើងងាយកុំនៅផ្ទះឲ្យប្តីទាត់តទៅទៀតដាំតែបន្លែនៅផ្ទះកុំឲ្យតែយើងទៅណេកុំតាមរឿងមួយដែលផ្លាត់គ្រប់ត្រអាណាប្តីប្រាប់ថាមិនខ្លាចបងអត់ចាំមិនដែរអត់បានទេខ្លាចចាំមកឲ្យចាំមកឲ្យការហើយនឹងឲ្យប្រពន្ធនៅផ្ទះហើយនៅផ្ទះព្រោះខ្លាចបញ្ចេញទៅក្រៅចាំមកឲ្យចាតែកុំភ្លេចណាមនុស្សស្រីសម័យនេះគេត្រូវការដៃជើងរបស់គេដែរចាថ្ងៃក្រោយស្អាមានបញ្ហាអីខ្លួនឯងទីពឹងខ្លួនឯងបានទេទីពឹងខ្លួនឯងអត់បានហ្មងតែអ្នកខ្លះគាត់ឲ្យនៅផ្ទះប៉ុន្តែគាត់ឲ្យរកស៊ីអាហ្នឹងអត់អីទេប៉ុន្តែចង់និយាយអ្នកខ្លះឲ្យនៅតែច្រើនជើងខ្លាំងចាធ្វើបាយធ្វើម្ហូបឲ្យតែបងឲ្យតែឆ្ងាញ់ទៅបានហើយមើលតែកូនទៅបានហើយណារឿងលុយកាក់រឿងរកខាងក្រៅឲ្យបងអ្នកចាត់ការ
អត់គ្រប់ត្រគំនិតហ្នឹងណាគំនិតហ្នឹងគឺគំនិតចាស់គំរើពីដើមមកមកដល់សម័យនេះមនុស្សស្រីត្រូវការឲ្យគេមានជើងដោយខ្លួនឯងដោយដើរដោយខ្លួនឯងនៅស្រុកគេប្តីលុយផ្សេងប្រពន្ធលុយផ្សេងគេចាយផ្សេងគ្នាញ៉ាំអាហាររួមគ្នានេះចាញ់លុយរៀងខ្លួនទាំងកណ្ដាលនេះនៅស្រុកយើងអត់ទេណាចាស្រុកយើងប្តីចាញ់លុយចាញ់លុយគេដល់ស៊ីខ្សែលើគេមិនដល់ឡើយហ្នឹងប្តីត្រូវចាញ់លុយចា៎តែនៅស្រុកគេគឺមិនរៀងខ្លួន bank account គឺមានរៀងខ្លួនណាប៉ុន្តែអាចទិញអីចូលគ្នាបានមកផ្ទះដីអីអញ្ចឹងទៅណាគេរួមគ្នាបានអីអញ្ចឹងទៅចង់ប្រាប់ទៅស្ត្រីទាំងឡាយថាកុំរើសការងារអីឈ្មោះឈ្មោះបើសិនជាយើងតាំងចិត្តគឺយើងធ្វើបានហើយការងារមនុស្សប្រុសក៏ដែរលើកលែងតែអាលីសៃនឹងវាធ្ងន់ធ្ងន់ពេកអានឹងទៅមិនរួចតែបើការងារត្រឹមជួសជុលឡានត្រឹមអីនេះគេធ្វើបានចា៎ហើយនឹងមួយទៀតមនុស្សស្រីតើតាចាប់បានអាចធ្វើការការដែររៀនចាប់អ្ហ៎គ្មានទេមិនទេចាធ្លាក់ទី12ចាញ់ធ្វើការបានហ្មងចាកុំអស់សង្ឃឹមដែលរៀនវារាប់ឆ្នាំពេកវាអត់ប្រយោជន៍រត់ទៅរកការងារធ្វើសុំចូលខ្លួនទៅធ្វើការងារនៅកន្លែងជួសជុលលលែងអីក៏បានកន្លែងជាងនឹងក៏បានដែរតែបងឡើយយើងមិនចាំបាញ់យកប្រាក់ខែក៏បានហើយយូរយូរទៅយើងមានបបសោតយើងប្រកែគេឃើញយើងគេនឹងឲ្យប្រាក់ខែខ្លួនឯងហ្មងទៅសារខាងសាលាអគិសនីឃើញមានស្រីពី3គ្រាប់នៃចការដងនេះឃើញឃើញស្ិតតែប្រុសមកឈូចេញមកពេលគេសម្រាប់ហើយឃើញស្រីពី2នាក់ដើរចេញមកអីចេះទៅរៀនខាងអគិសនីចាកំរោមានណាចាអរិសេមានអត់ទេអរិសេមានអត់អរិសេខាងតភ្លើងខាងអីនឹងមានអត់ទេអត់ដឹងទេណាមានខាងគិតលុយខាងបេឡាអីអញ្ចឹងមានណាតែយើង ABC ជំរុញមែនតើណាឲ្យស្ត្រីទាំងឡាយគឺត្រូវតែចេញមកធ្វើអីដោយខ្លួនឯងបានគឺគួរតែចេញមកចាកុំអង្គុយនៅផ្ទះមើលតែរឿងថៃចាំតែប្តីមកវិញទៅណាធ្វើតែមហូបឲ្យឆ្ងាញ់ឆ្ងាញ់ទៅបានណាសូមខមមិនមួយសិនបងឲ្យផ្លាស់ចាស់ពីខាងបង Mr. Bang Bang គាត់ថាអាប្តីខ្លាំងទូប្រពន្ធល្អប៉ុណ្ណាក៏នៅតែតាត់ធាក់ដែរចាវាទលាប់វាហ្មងអានឹងកែសัตว์ឈ្មោលណាអត់ទេទៀតស្រីស្រីខ្លះមុនយកប្តីនេះហិនខ្វាន់ដោតែខ្វាន់ដោអាចឲ្យប្រាប់ថាម៉េចប្រាប់ថាម៉េចលឺស្រីគាត់ហៅកូនគាត់កូនស្រីចាចាអញ្ចឹងប្តីនោះចាំយកប្តីហ្នឹងឯងមូលហេតុពួកយើងអត់យកហ្នឹងជាហេតុផលហេតុផលពួកយើងនៅយកចាគឺអញ្ចឹងប្តីនោះចាំយកប្តីមានន័យថាឲ្យយើងទីពឹងខ្លួនឯងបានសិនចារឹងមាំខ្លួនឲ្យរឹងមាំសិនណាអាហ្នឹងចាំយកប្តីអាហ្នឹងគឺទោះបីប្តីនឹងវាហេងសយប្តីនឹងវាប្រមឹកអួតទៅមិនយើងក៏អាចមានទុនដើម្បីរស់ខ្លួនឯងបានដែរកុំទីពឹងលើដង្ហើមរបស់គេពួកអ្នកខ្លះគាត់ទ្រាំមកគេវាយហេតុផលគាត់ចេញទៅគាត់មិនដឹងទៅណាហ្នឹងគឺសភាពនៅប្រទេសយើងសពថ្ងៃនេះណាទើបប្រាប់ថាស្អីក៏ធ្វើបានដែរឲ្យតែមនុស្សស្រីគាត់នេះគាត់មាន power ខ្លាំងជាងមនុស្សប្រុសទៅទៀតគ្រប់សំបីកការប្រស័យតាក់ទងគ្នាសំបីតាការលក់ដូរអីវ៉ាន់សំបីតាការនិយាយស្ដីអីទាំងអស់គាត់ជាតិចូលបានតែមនុស្សប្រុសអត់ទេណាមនុស្សប្រុសអត់ទេអញ្ចឹងហើយគឺ ABC គ្រប់ត្រណាធ្វើអីបានក៏ធ្វើណាកុំនៅសង្កត់តែផ្ទះចា៎នេះផ្នែកសំខាន់មួយទៀតសិនពីខាងបងកាលីសុងដែលគាត់ comment ក៏ប្រាប់ថាចេះ I vaccine I was granted now and I'm a university student for year គាត់រៀនតាំងពីគាត់ចូលគាត់ធ្វើការតាំងពីហើយធ្វើការតាំងអាយុ10ឆ្នាំរហូតដល់ឥឡូវហ្នឹងគឺគាត់និស្សិតឆ្នាំទី1ហើយទី4ហើយ for first for offer ហ្នឹងឆ្នាំទី1ហ្នឹងហើយស្ត្រីតើគាត់នារីតើហើយគាត់និយាយហ្នឹងប្រហែលស្រីអត់ដឹងទេណាណាអរគុណណាចាប់ដើមទៅណាគឺមានឆ្លៀតឱកាសធ្វើនេះធ្វើនោះបានក៏ធ្វើទៅព្រោះ
យើងស្ពីតែសញ្ញាបត្រទៅបង្ហាញគេហ្នឹងហើយយកតំណែងនេះមកហ្នឹងវាមិនមែនទេណាឥឡូវគេត្រូវការធនធានមនុស្សសំខាន់មែនតើមកចាស់ហ្នឹងសុំរឿងមួយទៀតណាបងអេហ្នឹងឯងព្រោះរឿងហ្នឹងក៏មានការកក្រើក្នុង Facebook ដូចគ្នាចាស់ដែលមានខាង account Facebook បងផងម្នាក់ហ្នឹងគាត់ផុសរូបដែលឡានក្រុងមួយហ្នឹងគឺញួតញួតឲ្យដាក់វ៉ាន់ទៀតព្រោះយើងធ្លាប់និយាយច្រើនដងឯងព្រោះព្រោះថ្នាក់ពីច្រើនគឺបណ្ដាមកគឺយើងដាក់លើសទម្ងន់នេះអញ្ចឹងណាហ្នឹងហើយហើយអូបណ្ដាខាងក្នុងហ្នឹងណាដាក់ខាងក្នុងនៅក្នុងកែបដល់កណ្ដាលចង់និយាយថាចាប់ទៅចោះទៅបាត់ជើងហ្នឹងចោះរបៀបហ្នឹងហើយមិនកលើលីចាំឧទាហរណ៍ថានៅពេលដែលដាក់ចំណត់ត្រូវចោះគឺធ្វើមិនកន្លងអាហ្នឹងមែនចាងប់ហ្នឹងងប់ហ្នឹងហើយបោះទេសនៅអង្គុយហ្នឹងហើយធ្វើមិនទៅហ្នឹងហើយជើងអីហ្នឹងព្រៀបក្បាលអង្គេចាចាអត់មានកន្លែងណាមានអង្គុយនៅលើហ្នឹងចាលើមុនថែមកៅអីចាលើហ្នឹងដូចលេងថែមកៅអីហើយគេធ្លាប់ថែមបានវិញចាហើយក្រុមហ៊ុនហ្នឹងគឺអាសាជួបប្រទេសគ្រូថ្នាក់ដូចគ្នាហ្នឹងយើងទទួលបានអាសាគាត់ដឹកលើសទម្ងន់ណាថ្ងៃមុនត្រូវតែដឹកលើសទម្ងន់ហ្នឹងឯងហើយដល់ពេលអញ្ចឹងអត់មានណាគេតវ៉ាអីណាទៅដល់ក្រុមហ៊ុនតែម្ដងអឺបាត់ទេផោដែរចានេះ account ដែលផោរូបភាពហ្នឹងគេថាបើថាម៉េចមកអឺគាត់ដាក់ថា account របស់គាត់ហ្មងចិនដែរ PHP Cambodia ចាដែលគាត់ផោអឺដាក់អឺរូបភាពហ្នឹងដូចជា line ផងនេះដូច line ដូចមែនគាត់ line ចាហ្នឹងគេដាក់ account របស់គាត់ហ្នឹងគាត់ដាក់ថាក្រុមហ៊ុនមិនត្រឹមតែផ្ទុកឥឡូវយើងនិយាយឈ្មោះក្រុមហ៊ុនគេអត់ទេកាអឺមិនបីទៅទេនេះហីជួនកាលណែក្រុមហ៊ុនណែក្រុមមកនេះយើងប្រឡងណាប្រឡងអានេះសង្ឃឹមថាអ្នកក្រុមហ៊ុនគេដឹងខ្លួនឯងព្រោះ Facebook វាល្បីខ្លាំងណាស់តែគេដឹងហ្វេនគាត់ដឹងហ្នឹងហើយណាព្រោះគេដាក់ថាមានការ share តគ្នាចាហើយមិនត្រឹមតែផ្ទុកមនុស្សប៉ុណ្ណោះទេថែមទាំងដាក់ឲ្យវ៉ាន់នៅខាងក្នុងទៀតធ្វើឲ្យចង្អៀតណែនតាន់តាប់ហើយវីដេអូនេះត្រូវបានបង្ហោះ account បងប្រុសដែលខ្ញុំជម្រាបជូនមិញហ្នឹងក្នុងនោះមានមហាជនគេរិះគន់ចាស់ដៃហើយពីច្រើនគឺគេធ្លាប់ជិះឡានក្រុងហ្នឹងហើយជួបប្រទះរឿងហ្នឹងហើយគេចុះ comment ថាឲ្យក្រុមហ៊ុននឹងគ្រប់គ្នាហ្មងចាហើយចង់និយាយថាគេចង់លក្ខណៈចង់បានលុយជ្រុលណាដែលវាប៉ះពាល់ដល់តាំងភៀវជាតិនិងអន្តរជាតិព្រោះនៅក្នុងហ្នឹងមិនមែនភៀវតែជាតិណាអន្តរជាតិនៅក្នុងហ្នឹងដែរជួនកាលដោយសារតកង់ហ្នឹងតែសារតកង់ហ្នឹងត្រូវអត់ទេចាព្រោះអមថា45អ្នកហ្នឹងគឺពីបេនទៅសល់កៅអីអមថាលុយអត់បាន45ទេវាសល់5កៅអីតកង់ដាក់តាមផ្លូវថែមអាហ្នឹងគឺលុយចុះឲ្យប៉ៃតកង់ហ្នឹងបានហើយដាក់អីវ៉ាន់មកទៀតមកតែដល់ពេលអញ្ចឹងពេកវាខ្លាចទៅជាបញ្ហាមួយវាប៉ះពាល់ដល់អារម្មណ៍របស់ភ្ញៀវរបស់យើងណាជីតែម្ដងគេអារម្មណ៍ជីហ្មងអឺការប្រែទីទៅអីការប្រែទីទៅណាព្រោះជួនកាលតកែគេអត់ដឹងតែបើបានដឹងប៉ុណ្ណេះហើយក៏គួរតែរៀបចំទៅមើលទៅសំបីតាកន្លែងមុខរបស់តកកអង្គុយហ្នឹងក៏សិតតែអីបានសពេញសពងដែរហើយភ្ញៀវបរទេសគេគិតមិនទេណានេះវាប៉ះពាល់ដល់ប្រទេសរបស់យើងដែរមុខមាត់របស់ប្រទេសដែរបើថាជំនាន់ពី30ឆ្នាំមុនណាចាអាហ្នឹងបរទេសជីលុតបោលេខ្លះអញ្ចឹងទៅជីក្នុងខ្លះអញ្ចឹងទៅអាហ្នឹងជំនាន់ដែលយើងអត់ទាន់មានអីអាមជ្ឈបាយធ្វើដំណើរវាគ្រប់គ្រាន់ចង់ទៅសៀមរាបអីឡានមានតែមួយគ្រឿងអីជួនកាលញាត់តែឯងណាហើយទៅចាទៅខូចតាមណាដេកផ្លូវក៏មានដែរអញ្ចឹងទៅប៉ុន្តែមកដល់ពេលនេះហើយវាគួរតែរៀបចំរបៀបអញ្ចឹងឲ្យកុំឲ្យមានតទៀតអីណាគឺត្រូវការសេវាដឹកជញ្ជូនមួយដែលផាសុខភាពល្អណាសម្រាប់ភ្ញៀវបរទេសឬក៏ភ្ញៀវជាតិរបស់យើងនឹងឯងណាសង្គមក្រុមហ៊ុននឹងជួយកែតម្រូវផងកន្លែងហ្នឹងជឿថាគាត់ដឹងហើយថា ABC ចង់សម្ដៅទៅលើក្រុមហ៊ុនមួយណាណាចានេះប្រិមិត្តយើងគាត់ comment ចាបង Mr. Bang Bang គាត់ថាតកង់ឡានហ្នឹងឥឡូវត្រូវបានគេបញ្ឈប់ហើយគាត់ប្រាប់ក្រុមហ៊ុនឈ្មោះក្រុមហ៊ុនទៀត
គាត់ដឹងតែមិនសើមិញតែប៉ុមមិញប៉ុមមិញនឹងល្បីខ្លាំងមិនសើមិញអើមិនសើមិញណាអឺឥឡូវក្រុមហ៊ុននឹងប្រជុំបានហើយណាគេប្រជុំអ្នកបានហ្នឹងឯងឃើញឲ្យដូចប្រាប់ចឹងថាជួនកាលតកាគេអត់ដឹងទេណាតកាគេអត់ដឹងទេគេរលុយក្រៅឯងដឹងណាយ៉ាយ៉ារលុយក្រៅតែដល់ពេលរកលុយក្រៅជ្រុលពេកវាប៉ះពាល់ឆ្នាំបាយធំរបស់ក្រុមហ៊ុនណាសូមមេត្តាជួយមើលខ្លាំងនឹងផងមកចាអរគុណសូមសម្រាប់ចាយើងសម្រាប់កម្មវិធីហើយខ្ញុំយកលុយបានទីតាតាតំបានមិនមុខនឹងមិញមើលមានអំរាអិច1ដតតែពេញដងញ៉ាំពីដបហ្នឹងចាតំបានប៉ុណ្្នឹងហ្នឹងបានប៉ុណ្្នឹងដំហ្នឹងចាហ្នឹងហីអើយបងនៅខ្សែក្រីពីនេះគេទៀតបងខ្វះពេញដងញ៉ាំហីបើពីប្រអប់ឯមក Fiber ចាស្មៅសមុទ្រចាស្មៅសមុទ្រយកថែមអំរាអិច2បើកំប៉ុងទៀតមកហ្នឹងហីបងប្អូនយើងជួយតែងមកអ្នកមានបញ្ហាឆ្អឹងអ្នកស្លាក់ឆ្អឹងឆ្អឹងហើយនឹងការពៀមហារីអំរាអិចជួយលោកអ្នកបានហូបប្រិមត្តរបស់យើងហូបទៅវាបានផលគាត់ថាវាយើងថ្លៃទីណាខ្លៃតិចតែបានផលបញ្ហាទេចាអញ្ចឹងឲ្យតាក់តងមកកំងបានមកណាតាក់តងទៅលេខទូរស័ព្ទចាតាក់តងមកកាន់លេខបងឲ្យផ្លាចា011 23 24 25 011 23 24 25និងតាក់តងមកកាន់លេខទូរស័ព្ទនេះ098 900 927 098 900 927ពីកម្មវិធីអនុញ្ញាតសម្រាប់